ស្អាតហើយអឺអឺមិនម៉ាយខ្ញុំស្រីស្រងមានខោកបោជើងធំដែរបងមានទេតោះអត់ទេរត់ទៀនគូនេះទៀនគូភ្នែកនេះມັນឃើញកន្លងឡងដល់ពាក់មានទៀនគូនេះមិនដឹងទេដូចស្លោកស្លោកស្លេកស្លេកត្រឡប់មានទៀនគូវ៉ៃមើលដល់ពាក់មានទៀនគូក្រុមភ្នែកនេះខ្ញុំដល់ចេះនៅមកទេនេះបើថាទៅក្រៅតណាតណៃហ្មងអត់ដែរគូទេតែបើថាចូលឡាយតោះគូចឹងវាសើឃើញស្លោកដល់ពេលនេះឃើញឡើងស្លោកស្លោកស្លាំងស្លាំងតែមិនទេតាបងតាហៅឈ្មោះបណ្ដោយណាម៉ានេះវិញពីអឺម្នាក់ខ្ញុំកដោជួយបងដកអាវបងបងឯអ្នកលើឈ្មោះសំឡេងទូរស័ព្ទបោះចំមួយទីតាំងផងសូមអ្នកលោកសញ្ញាសេរើទាំងអស់គ្នាណាបងណាអបានស្អាតស្អាតបាទបងសូដានីតាសុំបងចាស់មីនអូខេបងតោះបងអើយអ្នកលើឈ្មោះដាក់លេខទូរស័ព្ទបោះចំជាមួយនឹងទីតាំងបងដាក់ក្នុងយកនេះចេញសិនណាមានអារម្មណ៍ថាដល់លើកន្លែងខូចណាអក្រក់មើលបងអើយអ្នកលើឈ្មោះសំឡេងទូរស័ព្ទបោះចំជាមួយនឹងទីតាំងណាតម្លាក់នៅក្នុងឆាតផងបងសំឡាញ់តើបងថ្ងៃនេះអាវក្រៅនេះខ្ញុំមាន13ស្នូយកហើយបែបដងអូយស្អាតខ្លាំងហើយតម្លៃទៅទៀតអេដមីនផេនអោយបងអើយតានីរឿងតម្លៃមួយស្ប៉េសលខ្លាំងអាបានខ្ញុំបងនឹងចិត្តទេណាខ្ញុំលក់ខ្ញុំសង្កេតលក់ចំណេញតិចបងប៉ុន្តែខ្ញុំបានភ្ញៀវច្រើននិយាយមកចេះហ្មងខ្ញុំលក់ចំណេញតិចខ្ញុំបានភ្ញៀវច្រើនណាបងណាហៅអីតោះអូខេបងសម្លាញ់នេះអានេះនេះមើលចេះមកតោះបងតោះបងអើកបយក្រៅយកឲ្យតន់ណាតម្លៃខ្ញុំឲ្យស្ប៉ាអូយស្អាតនេះអត់តាមបានដកទុកពាក់ខ្លួនឯងផងនេះញ៉េណាបើឲ្យមើលក្រោយឲ្យយូនីកອນទៀតឲ្យអូយហ្មងហើយធានាជូនណាថ្មី 99.9% ណាបេឡាណាអូយស្អាតដល់បងអើយបងអានេះខ្ញុំសុំសាយ55គីឡូស្អាតខ្លាំងណាបងអើយលើខ្លួនខ្ញុំសុំសាយ55គីឡូចុះយកបានបងណាតម្លៃស្ប៉េសលជូនណា3ដុល្លារកន្លះជូនមកដាក់លេខកូដលេខ1បងណា55គីឡូចុះយកបាន3ដុល្លារ5កាក់បងដាក់លេខកូដលេខ1បងកូដលេខ1ខ្សែ55គីឡូចុះយកបានបងលុយជូនមកដាក់3រៀលកន្លះហេលេខកូដលេខ1បងណាកូដ1បងកូដ1ណេះឲ្យអុយមកបងអើយណេះបងអានេះសុំใส่ S ใส่ M អាយយបោះគេហ្មងបងសុំใส่ S និងใส่ M បងណា SM បងសម្លាញ់មកនេះសុំใส่ S ใส่ M យកបាន57គីឡូចុះយកបានបងណា3ដុល្លារកន្លះបងដាក់លេខកូដលេខ2បងកូដលេខ2កូដ1បងចាស់មីនស្អាតស្អាតណាបងអ្នកលោកស្អាតកូនច្រើនបងស្អាតណាហើយខ្ញុំមានតែ3ស្នួរទេបងយកហើយទៅមានតែ3ស្នួរណាអានេះក្របបងអើយសាច់កបយតែបែកក្របខ្លួនខ្លីស្អាតខ្លាំងសុំសាយ55គីឡូ55គីឡូចុះយកបានបងណាលោកស៊ុនបងតែ3រៀលកន្លះអូយធូរណាបងអាបាននេះនិយាយត្រង់ខ្ញុំលក់បាន5រៀលតែបាយនឹងចិត្តខ្ញុំហ្នឹងណាខ្ញុំសុខគេលក់ចំណេញតិចដាក់បានភ្ញៀវច្រើនឈៀមម្នាក់មួយបងសម្លាញ់សុំលេខកូដលេខ3បងណា55គីឡូចុះយកបានបងលក់ជូនមកដល់3រៀលកន្លះហេលេខកូដលេខ3បងកូដលេខ3នេះបាយមើលកូដ2បងសុំស៊ីណាស្អាតណាស់លេខកូដលេខ3បងណាកូដ3បងមានគ្រប់ខ្សែទាំងអស់ហ្នឹងអល់លេខអល់2អល់ឯងមានទាំងអស់បងណាស់ SM 57គីឡូចុះយកបានបងសម្លាញ់ใส่ S ใส่ M บ้องนะ57กิโลจะยกบ้านบ้องสำลัง3ดอลลาร์กะละจูมาดะเลขกดเลข4เลข4บ้องอ้ากบอยมีแต่มะโซนั่นเองนะเลขกดเลข4บ้องกดเลข4หมายว่าสักกบอยบ้องเฉเพงสะอาดอ่ะบ้องเอ้ยยกตกให้เฮาเตเลขกดเลข4บ้องนะกดเลข4บ้องกดเลข4สะอาดอ่ะบ้องใส่ S ใส่ M 57กิโลจ้อบ้อง3ยะกะละโดยยมเตอโดยญมใหญ่มวยอ่ะโดยบัดภายในตะละกดฟรีหมองเลขกดเลขเลขกดเลข5บ้องนะใส่ S ใส่ M บ้อง3ดอลลาร์กะละบ้องដាក់เลขกดเลข5บ้องกดเลข5นี่บ้องกด4น้องส้มสีนะลายក្រោយสะอาดคลั่งไฮเฮลโลใส่ได้สลายไอ้กระบอยเย่ย่อให้มีแต่มาโซนั้นไงนี่บ้องสำลายอย่างนี้ฟรีไซด์บ้องนะ SML ยกบ้านส่งแบบแวงติ๊กจังก็มีได้เลขกดเลข6ฟรีไซด์ SML บ้องนะ3ดอลลาร์กะละเลขกดเลข6บ้องก็เลข6ก็5มาสิเป็ดเนียงเลขก็เลข6บ้องนะสมเลขก็เลข5 6บ้องก็เลข6สะอาดอ่ะบ้องแหน่บ้องอันนี้บ้องเปะบ้านดอกอ่ดบอ่ะปะจิอ่ะนี่อันนี้ต้องดักเลวจะให้นี่ใต้ตะเนียจูนะทําไม 99.9% ใส่ S ใส่ M บ้องเปะบ้านดอกอ่ดบ60กิโลจะยกบ้าน3ดอลลาร์กะละเลขก็เลข7เลขก็เลข7บ้องก็เลข7ล่ะเนี่ยลุกมาจังเลื่อนเลขก็เลข7บ้องก็เลข7โอ้มีอาประอู้อันนั้นด้วยชิมหนึ่งพอใส่แปะบ้านนั่งอันนั้นเธอจะใส่ทมตะอ่อนเล็กก็เล็กมาไหนเล็กก็เล่งป้าเนี่ยอันนี้ใส่พอไอ้ก็แปะบ้านนั่งเนี่ยนะแต่บอใส่พอหรือใส่
អលេខអល2អលេខទី7មានហ្នឹងបងប៉ាបងពេជ្រស្រីនីតៃអេសៃអមនឹងអម10 60បឡូចុះយកបានលើខ្លួនខ្ញុំស្អាតខ្លាំងលេខកូនលេខ103កន្លះធួនណានិយាយមែនណាមានតែក្នុង live ទេលេខកូនលេខ8បងកូនលេខ8មក live គេហ៎ហើយហ៎លេខកូនលេខ8បងណាសុំលេខកូនលេខ8បងកូនលេខ8 share មួយផងបងបងណាបងអានេះប្រភេទដៃត្រកានេះដៃចឹងស្អាតណាដាក់មួយនេកម្មឲ្យអួយហ្មងសាយ55គីឡូចុះយកបានបងសម្លាញ់ណាលេខកូនលេខ9លេខកូនលេខ9បងណា55គីឡូចុះយកបានបងដាក់លេខកូនលេខ9បងកូនលេខ9 55គីឡូមិនខុសទេបងគុំសំខាន់ចូលបងនេះបានលេខកូនលេខ9បងអើយសុំសាយអេសាយអមអមដប60គីឡូចុះយកបានស្អាតខ្លាំងបងសម្លាញ់នេះជើងកាត់លេខកូនលេខ10លេខ10បងណាសាយអេសាយអមនឹងអមដប់បងសម្លាញ់សុំលេខកូនលេខលេខ10បងកូនលេខ10សុំពណ៌នេះមួយណាពណ៌នេះស្អាតខ្លាំងណាលេខកូនលេខលេខ10បងណាកូន10បងកូន10ពណ៌នេះស្អាតដល់បង SM កូន10បងនិតអូនសាយអេសាយអមបងណា57គីឡូចុះយកបានបងសម្លាញ់លេខកូនលេខ11បងកូនលេខ11SM 57គីឡូចុះយកបានបងលេខកូនលេខ11បង11ស្អាតដល់បងណាបងអានេះបងពាក់បានខ្លួនខ្លី ML ខ្លួនខ្លីបងសម្លាញ់អូយញោមខ្ញុំដូចមើលខ្លួនឯងនេះមិនចេះតែបៃមិនហ៎ក្រុមផ្នែកញោមមានអីគូនេះមិនចេះលេខកូនលេខ12បងអានេះខ្លួនខ្លី ML 65គីឡូចុះយកបានបងណាសុំលេខកូនលេខ12បងកូនលេខ12 11បានស្រីដាលហ៎ព្រោះលឿងស៊ូនមួយបូយលេខកូនលេខអូយដៃខ្លីដកមានទេបងថ្ងៃនេះអើក្រៅនេះសត្វតែចង់ទាំងអស់12បងសុកណារីសាយ S សាយ M បង SM ហើយមើលនេះថ្មីរឿងត្រីរឿងជូនមួយហ្មងលេខកូនលេខ13បងណា SM បងបើផខ្ញុំលើកប្រហែលប៉ះ1 2ចាំខ្ញុំប្រាប់ជូនណាបងណាលេខកូនលេខ13បងសម្លាញ់កូនលេខ13បង13អូយស្អាតតាស់បងអើយស្អាតហើយខ្ញុំមកប៉ះអាវ៉ាន់ស្អាតស្អាតហើយខ្ញុំនិយាយត្រង់ណាអាវ៉ាន់ស្អាតតែសួរថាអ្នកលក់នេះលក់ថ្លៃអត់អត់ទេបងអានេះសុំសាយអេសាយអមនឹងអមដប់60គីឡូចុះយកបានបងណា3ដុល្លារកន្លះលេខកូនលេខ14បងសម្លាញ់កូនលេខ10 14បងកូនលេខ14ហឹមនេះនេះបងកូនលេខ14បងណាលេខកូនលេខ14បង14បងអានេះខ្ញុំសុំហ្វ្រីសាយ SML XL មកនេះបងពាក់បានដល់70គីឡូបងស្រែមើលលើខ្លួនខ្ញុំបងណា3ដុល្លារកន្លះបងដាក់លេខកូនលេខ15ស្អាតខ្លាំងប្រដៅយនិយាយត្រង់ហ៎បងស្អាតនៅក្រៅស្អាតជាងក្នុងឡាយទៀតលេខកូនលេខ10 15បងណាកូនលេខ15បង15 14បងនិតអូនខ្លួនខ្លីណាហើយសត្វតែអញ្ចឹងទាំងអស់បងសម្លាញ់លេខកូនលេខ10 15បងណាកូនលេខ15បង15បងអានេះខ្ញុំសុំធំសាយអេសសាយអេសបងណាសាយអេស52គីឡូចុះយកបានបងណា3ដុល្លារកន្លះជូនបងណាលេខកូនលេខ16បងណាលេខកូនលេខ16បង16ពណ៌សពអីដាក់មកទូសកាអរគុណបងកូនលេខ16បងណាលេខកូនលេខ16បង16ណែបងមកនេះឯងមនុស្សផពាក់បានឯងបងនេះ65គីឡូចុះ65គីឡូចុះយកបានបងណាសុំលេខកូនលេខ17បងអើយមកកត់ខមមិនពីរបីដងបងណាព្រោះខ្ញុំខ្លាចមើលអត់ឃើញខមមិនបងបងលេខកូនលេខ17បងណា17បង17 65គីឡូចុះយកបានមនុស្សផពាក់បានបងមកនេះស្អាតលេខកូនលេខ17បង16បងសុកណារីបងអើយណែថ្មីរឿងហ្មងណាថ្មីរឿងបងថ្មីរឿងបដោយណា free size SML អូយស្អាតណាស់បង free size SML យកបានបាយមើល like ក្រោយគេលេខកូនលេខ18បងណាបង14000ហើយធានារឿងសាច់ឲ្យទៀតលេខកូនលេខ18បងណាកូនលេខ15 18បង18 17បងសភីសចាបង size S size M ស្អាតដល់បង SM បងអើយអាវ៉ាន់ខ្ញុំមួយក៏ចេញដែរអត់កំណត់ទេបងសម្លាញ់ណាមួយក៏ចេញដែរអាវ៉ាន់ខ្ញុំលេខកូនលេខ19បងណា SM 57គីឡូចុះយកបាន3ដុល្លារកន្លះជូនមកណាលេខកូនលេខ15 19បង19 18បងដានីតារតអូយស្អាតដាស់លោកអើយលេខកូនលេខ15 19 share ម្នាក់មួយបងមើលបដាឲ្យបដងបដាទៅតើបងណាបងអានេះខ្ញុំសុំសាយ M LXL M LXL បងណា70គីឡូចុះយកបានសាច់ស្អាតណានេះបងហើយរឿងសាច់កបោខ្ញុំបញ្ជាក់ជូនមួយបើថាខោកបោវាច្រើនសាច់យឺត្រូវទេបើអើកបោខ្ញុំមកបង3យកកន្លះបាន VIP ឲ្យសាច់យឺទៀតលេខកូនលេខ20អូយបងអរគុណច្រើនបងណានេះឲ្យបេះដូងលេខកូនលេខ20បងកូនលេខ20 19បងហេងហេង3ដុល្លារកន្លះជូនណាបងណាសុំលេខកូនលេខ20បងកូនលេខ20បងអានេះសុំ free size SML សុំលេខកូនលេខ21បងសម្លាញ់ free size SML យកបានបងណា65គីឡូចុះយកបានបងលេខកូនលេខ21បង21អូយស្អាតណាស់លោកអើយអានេះតបិចកម៉ៅតិចលេខកូនលេខ21បង20 21បងណា21ណែបងបងអានេះសុំ size 55គីឡូចុះ
ឲ្យអ៊ុយហ្មង55គីឡូចុះយកបានបងណាសុំលេខកត់លេខ22បង22 55គីឡូចុះយកបានបងណាលេខកត់លេខ22បងម៉ូតក្រៅឲ្យអ៊ុយហ្មងលេខកត់លេខ22បងណា55គីឡូចុះយកបានបងណាលេខកត់លេខ22បង22ហើយពីបងសុភាសអេសៃអមបងណា SM 57គីឡូចុះយកបានមកដល់លេខកត់លេខ23បង23សពតមានបងមានបងណាកត់លេខ23បងសំឡេងលេខកត់លេខ23 SM 57គីឡូចុះបងណាលេខកត់លេខ23បង23អូយយអូយយបងអីណាសៃអេសៃអមនឹងសៃអមដុក60គីឡូចុះយកបានបងណាសុំលេខកត់លេខ24សៃអេសៃអមនឹងអមដុក60គីឡូចុះបងសំឡេងលេខកត់លេខ2024បង24កូតលេខ24មកណាលេខកូតលេខ20 24បង24អាយុយបងអើយណា SM អំដប60គីឡូឲ្យអ៊ុយហ្មងសៃ SM នឹងអំដប60គីឡូចុះយកបានបងណា3ដុល្លារកន្លះលេខកូតលេខ25បង25កូតលេខ25បងសម្លាញ់ណាលេខកូតលេខ20 25បង25SM អំដប់បងណាលេខកូតលេខ25បងអានេះសុំ SM 25បងនិតអូន SM បងណា SM 57គីឡូចុះយកបានបងសម្លាញ់លេខកូតលេខ26 26បងអាយកបយខ្ញុំមានតែម្សូហ្នឹងទេខ្ញុំមានតែម្សូហ្នឹងទេបងអាយកបហ្នឹងលេខកូតលេខខ្ញុំខាន់ឡាយយូរខ្លាំងមែនតើណាអត់មានអីបានលក់អូលេខកូតលេខ26បងអានេះសៃ SM នឹងអំដប់60គីឡូចុះបងណាលេខកូតលេខ27តោះចាំមើលបងខ្ញុំព្រោះអាយកបយនេះមានតែ3ស្នួរទេអស់អាយកបយនេះខ្ញុំលើកអាវ៉ាន់ផ្សេងទៀតបងណា26បងដាក់លេខភូស្អាតខ្លាំងបណ្ដោយណាលេខកូតលេខ27បងណាកូតលេខ27បង27បងសម្លាញ់មកនេះសុំសៃ SM នឹងសៃអំដប់60គីឡូចុះយកបានបងណាលេខកត់លេខ28 28បងសម្លាញ់លេខកត់លេខ28បង28អ្នកបងអើយម៉ូតឆៃឆៃស្អាតណាស់លេខកត់លេខ28បងណាកត់លេខ25 8បង28អូយយុយ SM M ដុកសុំសៃ S សៃ M M ដុកបង60គីឡូចុះលេខកត់លេខ29បងណាសុំលេខកត់លេខ29បង29 28បងសេពេជ្រនាងបងតម្លៃ3ដុល្លារកន្លះលេខកូលេខ29បង29ណែបងណែអមអល65គីឡូ29បងអូនបងខ្ញុំខ្ចាល់ឲ្យគ្នាបាត់លាវបងលាវហ្នឹងបាយមើលនេះនៅថ្មីរើងហ្មងឃើញទេ SM L 65គីឡូចុះយកបានបងណាខ្លួនខ្លីស្អាតខ្លាំងលេខកូលេខ30បងសម្លាញ់សុំលេខកូលេខ30បង30អូយអានេះពណ៌ស្អាតណាស់លេខកូលេខ30បងណា3ដុល្លារកន្លះជួយមកកូន30បង30 SM L ខ្លួនខ្លីបងសម្លាញ់លេខកូលេខ30បងណែអានេះសុំសៃ SIM អំដប់បង60គីឡូចុះយកបាន3ដុល្លារកន្លះបងដាក់លេខកូតលេខ31បង31 30បងដាក់លេខភូបងសុំសៃធំមួយបងអានេះ70គីឡូស្អាតខ្លាំង70គីឡូបងណា70គីឡូចុះស្អាតណាស់ជាមួយមកបងនេះបងសម្លាញ់មកនេះខ្ញុំសុំសៃ70គីឡូចុះ70គីឡូចុះអ៊ុយមកដិនកម្មណាលេខកូតលេខ32បងណា70អ៊ុយនេះបងម៉ូតក្រោយគេឲ្យអ៊ុយមក3យកន្លះលេខកូតលេខ32បងណាកូន32បង32លេខកូតលេខ32បងណាសុំសាយ70គីឡូចុះយកបានមកណាលេខកូតលេខ32បង32លេខកូតលេខ32បង32 32បងសុភាសបងសម្លាញ់សៃ S សៃ M 57គីឡូចុះយកបានមកណា3ដុល្លារកន្លះបងសិតយឺតណាវិញឲ្យភ័យតម្លៃ3ដុល្លារកន្លះបងណាលេខកូតលេខ33បងណាកូន33បង33បងអើយសៃ S ខ្លួនខ្លីបែបក្របស្អាតខ្លាំងបងពេលច្រើនខ្លួនខ្លីៗសិតក្របហេបងនេះសិតក្របហេឃើញ55គីឡូនេះបងនេះខ្លួនខ្លីក្រប55គីឡូចុះយកបានបងណា3ដុល្លារកន្លះបងដាក់លេខកូតលេខ34ហេក្របខ្លួនខ្លីសាច់កបយថ្មីរើកបងលុយជូន3ដុល្លារកន្លះលេខកូតលេខ34បងកូន34ណែបងក្រប SM អាយយអ្នកស្រឡាញ់អាយកបយត្រូវហើយនេះនិយាយត្រង់ហ្មងណាសាយ SIM ក្របខ្លួនខ្លីតែហ្មងបងស្រឡាញ់លេខកូតលេខ35អ្នកបង35ខ្លួនខ្លីក្រប34បងអូនចានីម៉ូតក្រោយគេចេះសាយ SIM បងណា SM បង3ដុល្លារកន្លះបងដាក់លេខកូតលេខ35បង35 SM បងណាកូន35បង35យូយូយកម៉ូតឃើញមានស្គីនសតឲ្យអឺមិនចឹងមែនគាត់ដាក់មកយើងមើលឃើញបងអើយបងដោយសារតែបងខមមិនមកអេដមីនគាត់មើលបងអត់ឃើញបងណាអញ្ចឹងមកកោតបងជួយខមមិនចាប់ពី2ដងទៅ3ដងបងព្រោះអត់ឃើញខមមិនភៀវសោះបងសម្លាញ់នេះបងណាអត់ឃើញខមមិនគាត់ហៅឈ្មោះគាត់ហ្នឹងបងពេជ្រស្រីនាថបងសម្លាញ់អាជាស្រីបងណាអត់ឃើញខមមិនណាបងណាអត់ឃើញខមមិនទេមកកោតបងជួយខមមិន2 3ដងបងអត់ឃើញខមមិនសោះហ្មងណា
បងអានេះខ្ញុំសុំសាយ S I M បងណា S M $3 ខ្លះបងណាលេខគុតលេខ36ចង់ឲ្យបានគ្រប់គ្នាបងតែរសារតែអត់ឃើញខមមិនខ្ញុំខមមិនរហូតអឺបងសុភាសខមមិនរហូតក៏ថាអត់ឃើញអត់ឃើញខមមិនដែរនោះបងអើយខ្ញុំនិយាយត្រង់នេះខ្ញុំអត់ឃើញខមមិនបងបងទេ35មកសុំចន្ទថាបងបើអត់ឃើញខមមិនសោះអត់ឃើញខមមិនទេបងសម្លាញ់អើយអធិស្ឋានបងជួយមកកត់ខមមិន2 3ដងមកបងណាបើមិនចឹងចេះបងបងចាប់ជាមួយណាសោអសោឲ្យចាប់ជាមួយនឹងកោតណាបងណានេះបងបងអានេះសាយអេសសាយអឹមនឹងអឹមដប់បង60គីឡូចុះយកបាន $3កន្លះជូនអ៊ូស្អាតលេខគាត់លេខ37បងណាគាត់លេខ37បង37សុំមានមុខមួយបងអើយសុំមានមុខមួយលេខគាត់លេខ37បងណាគាត់សាអ៊ូយូយអ៊ូស្អាតនេះបងអេសអឹម57គីឡូអាយ៉ាយសាយអេសសាយអឹមបងណា57គីឡូចុះយកបាន $3កន្លះបងណាលេខគាត់លេខ38បងណាលេខគាត់លេខ38បង38សាយធំធំដាក់ក្រោយឲ្យមួយផងពូលឹកប៉ះសាយតូចលេខគាត់លេខ38បង38អូយបងក្របហ៎សាយអេសសាយអឹមមកដប់60គីឡូចុះបងណាក្របខ្លួនខ្លីប៉កក្រហមបងសម្លាញ់លេខគាត់លេខ39ខ្ញុំដាក់ A ពីមុខ Facebook បិទខ្ញុំអឺអត់ទេបងដាក់អសយោអសខ្មែរមកបងដាក់អសខ្មែរមកបងណាសាយអេសសាយអឹមនឹងអឹមដប់បងខ្លួនខ្លី60គីឡូចុះយកបានប្រដាលេខគាត់លេខ39បង39 38បងជូនីអត់ឃើញខមមិនមែនតើបងអត់ឃើញខមមិនទេបងភ្ជាប់ជាមួយណាអសខ្មែរពីមុខមួយមកបងណាលេខគាត់លេខ39បង39 39បងសុភាសបងសម្លាញ់ ML 65គីឡូ ML បងណា ML 65គីឡូចុះយកបានណាបងសាយអេសមើលលើខ្លួនខ្ញុំបងណា $3កន្លះលេខគាត់លេខ40បងអើយអានេះមានតែ3ស្នួរទេបងមានតែ3ស្នួរទេលេខគាត់លេខ40បង40អូយូយណា40បងសុភាសលេខគាត់លេខ40អូយនិយាយមែនណាបង14000នេះសំបត្តិភ្នែកយកហ្វ្រីសាយបង SML ហ្វ្រីសាយបងណា SML យកបាន $3កន្លះលេខគាត់លេខ41បង41កោ41បងណាលេខគាត់លេខ41បង41ស្អាតមកតហឹងបងហឺងអវ៉ាន់តនីជូនហឺងហឺងអវ៉ាន់មួយតនីហ្មងបងណាលេខគាត់លេខ41ណាបង41ស្អាតណាបងនេះអឹមអលេខអលបងលើខ្លួនខ្ញុំនេះ70គីឡូចុះយកបានបងណា $3កន្លះបងដាក់លេខគាត់លេខ42បង42 40ឃើញអត់40 40អូខេលេខគាត់លេខ42បងណាសុំសាយអឹមអលេខអលបងលើខ្លួនខ្ញុំ70គីឡូចុះយកបានសុំវែងទៀតណាលេខគាត់លេខ42បង42អ្នកបងខ្លួនខ្លីប្រខ្មៅសាច់កបយណា31បងសុភាសអត់ឃើញខមមិនណាបងណាបងបងផ្សេងជួយខមមិនជាកូតកូតអសខ្មែរផងបងណា SM បងសាយ SIM បងអានេះសាច់កបយខ្មៅថ្មីរើងធានាជូននឹងសាច់មួយបងសម្លាញ់ SM លេខគាត់លេខ43បងណាសុំសាយ SIM បងអើយសាច់កបយពណ៌ខ្មៅលេខគាត់លេខ43បង43 42បងសាយពេជ្រនាងចាបងគាត់លេខ43បងណាលេខគាត់លេខ43បង43បងអាកបយយមានតែ3ស្នួរទេបងអានេះសុំ free style ខ្លួនខ្លីបង SML បង65គីឡូចុះយកបានបងណាលេខគាត់លេខ44បង44 43បងពេជ្រលីដាកូនលេខ44ណាស់បងសម្រាប់បរិណាតើមិនឃើញខមមិននេះបងបងខ្ញុំបញ្ជាក់អាវ៉ាន់ខ្លាំងប្រេនក៏ខ្ញុំអត់ហ៊ានហៅឈ្មោះប្រេនណាស់បងណាលេខកូនលេខម៉ែនេះ44បង44 40មិនបានខ្ញុំអត់30 30អត់ឃើញខមមិនទេបងចុះ30នេះគេយកនៅមើលខ្លះ30គេយកនៅបងអានេះ SML យកបានបងណាសុំលេខកូនលេខ45SML 65គីឡូចុះយកបាននេះបងពណ៌នេះសិនសបោហើយពណ៌នេះមួយគឺខ្សត់ហ្មងលេខគាត់លេខ45បង45 44បានហ្មងហងណែស្អាតណាស់បងអើយ43គេយកហើយបងអត់ឃើញខមមិនទេបងអើយអធិស្ឋានបងជួយខមមិន2 3ដងមកបងណាហើយអាវកបយនេះខ្ញុំមានតែ2 3ស្នួរ3ស្នួរទៀតណាបងបងវ៉ានីឃើញបងឃើញបងឃើញមកកូតបងខមមិន2ដងទៅ2ដង3ដងឡើងឬក៏បងភ្ជាប់ជាមួយនឹងអសផងណាបងអានេះ SML បងណា SML បងដាក់លេខគាត់លេខ46បង free size SML យកបានកូត46បង45 6 45បងមីមីវលេខគាត់លេខ46បងណាកូតលេខ45 6បង46 46បង46បងសាយ S I M និង M ដប់បងប្រភេទក្រាប់ខ្លួនខ្លីសាច់កបយលក់ជូនមកតែ $3កន្លះទេលេខគាត់លេខ47បងណាសុំលេខគាត់លេខ45 7បងកូតលេខ47 SML យកបានមកដាក់លេខគាត់លេខ46បានបងហង42គេយកនៅ42
បងសម្លាញ់ 2 គីឡូហើយបងសាយអេសសាយអមនិងសាយអមដប60គីឡូចុះយកបានបងណា3ដុល្លារកន្លះបងដាក់លេខកូដលេខ45 8បងណាលេខកូដលេខ48បង48ស្អាតណាបងមានតែ3ស្នួរទេ47បងគ្រូសារីរីលេខកូដលេខ48បង45 8អូយបងងួយនេះស្អាតខ្លាំងណានេះបងពាក់បានអមសុំសាយអេសសាយអមនិងសាយអល65គីឡូ38បងសុភាសរចាំបងសាយអេសសាយអមនិងសាយអល65គីឡូចុះយកបានស្អាតណាស់បងថ្មីរឿងណា3ដុល្លារកន្លះនេះបងលាវអីនៅមកสนมទាំងអស់ហ្នឹងលេខកូដលេខ49បង45 9កូនលេខ49មកណាលេខកូនលេខ49បង49ជួយឆាម្នាក់មួយផងមកណាលេខកូនលេខ49សងវែងមួយបងម៉ូតកាត់តឡុកត្មងនេះ SM អំដុក60គីឡូចុះយកបានបងណាសូមលេខកូនលេខ50បង50 49មកដែរនីតារ័ត SM អំដុកបងលេខកូនលេខ50នេះបងនេះរកក្របក្របហ៎បងលេខកូនលេខ50ក៏បានមួយអត់មកវិញបានមួយឯងបងបានមួយបងយកឲ្យបាន3មិនបងនិយាយមែនណាយកឲ្យបានម្នាក់3ម្នាក់5ទៅសុំសាយអេសបងក្របខ្លួនខ្លីសាយអេសបងណាសុំលេខកូតលេខ51បងណាលេខកូតលេខ51បង51 50បងលីតាឡាទីលេខកូតលេខ5អូយបងអើយ51បងលីតាឡាទីស្អាតណាស់បងអើយ3រៀលកន្លះលួយធូរខ្លាំងមែនតែនតម្រងណា SML បង65គីឡូSML បងណា65គីឡូចុះយកបាន3ដុល្លារកន្លះលេខកូតលេខ52បងខ្ញុំឆាតចូលផេកបងណាគេរាប់ជូនបងបងអើយ LINE brand ជូនមួយ LINE brand ជូនមួយបងដេសាខមមិនបងនៅក្រោមគេបង52បងសុភាសអ LINE brand ជូនមួយបងណាពាក់ម៉ូតនេះបងពាក់បានដល់ size XL ណា M អលេខ L 70គីឡូចុះយកបានបងសម្លាញ់ LINE brand ជូនមួយ3ដុល្លារកន្លះបងដាក់លេខកូតលេខ53បងណាលេខកូតលេខ53បង53អមអលិកអលបងសម្លាញ់70គីឡូចុះយកបាន3ដុល្លារកន្លះបងដាក់លេខកូតលេខ53បង53មានពណ៌ដាក់លីពណ៌ផង53បងណា70គីឡូឡាយប្រែលេខកូតលេខ53បងសម្លាញ់សុំខ្លួនខ្លី SML បងចេះដែរបងសម្លាញ់សុំខ្លួនខ្លីបងណា SML យកបាន3ដុល្លារកន្លះជូនបងនៅក្រៅថ្មីស្អាតជាងក្នុងឡាយតែខ្ញុំហ៊ាននិយាយចឹងហ្មងលេខកូតលេខ54បងណា SML យកបាន3ដុល្លារកន្លះជូនមកដាក់លេខកូតលេខ54នេះបងសិតប្រែហើយណាហៅប្រេនឈ្មោះប្រេនអត់កើតបងលេខកូតលេខ54បង54បងសម្លាញ់មកនេះសុំ free size SML 65គីឡូយកបានបងណាសុំលេខកូតលេខ55បង55 free size SML យកបាន65គីឡូចុះបងដាក់លេខកូតលេខ55បង55 54មកសុភាសអូយស្អាតណាស់លោកអើយលេខកូតលេខ50ស្អាតខ្លាំងហ្មងលេខកូតលេខ55បង55សាយបងសម្លាញ់មកនេះសុំ size 55គីឡូបងនេះស្អាត55មកលីដា55គីឡូបងណា55គីឡូចុះយកបាន3ដុល្លារកន្លះជូនមកសម្លាញ់លេខកូតលេខ56បងណាសុំលេខកូតលេខ55 6បង56កូតលេខ56បងណាលេខកូតលេខ56 SML បងខ្លួនខ្លី SML បងណា3ដុល្លារកន្លះបងសម្លាញ់លេខកូតលេខ57បង57 56បងលាក់សាសាចា SML បងណា3ដុល្លារកន្លះបងដាក់លេខកូតលេខ57បងណាកូតលេខ57បង57 58បានបងហងចាបង free size បងណា SML យកបានអូយស្អាតម្លេះលោកអើយបងអើយថ្មីរឿងនេះ SML យកបានបង65គីឡូចុះយកបានបងណាខ្លួនខ្លីលេខកូតលេខ55 8បងកូតលេខ58លេខកូតលេខ58បងណាកូតលេខ55 8បង58 58បងសុភាសបងមកនេះខ្ញុំសុំបងសុភាសឃើញនៅនេះឃើញខមមិនសោះដល់ក៏ដាក់អសយមិនឃើញបងសម្លាញ់មកនេះខ្ញុំសុំសាយអេសសាយអមនិងអមដប់បងណា60គីឡូចុះយកបាន3ដុល្លារកន្លះបងដាក់លេខកូតលេខ59បងណាលេខកូតលេខ55 9បង59កូតលេខ59បងណាលេខកូតលេខ59បង59បងខ្លួនខ្លី free size SML ស្អាតហ៎បងអើយនេះ free size បងណា SML យកបាន3ដុល្លារកន្លះបងដាក់លេខកូតលេខ60បង60កូតលេខ60បងណាលេខកូតលេខ60មកម៉ូតគេអីអ៊ុយបងអីអ៊ុយហ្មងលេខកូតលេខ60បងណាកូតលេខ60បង60លេខកូតលេខ60បង60បងសម្លាញ់មកនេះសាយអេសសាយអមនិងអមដប់60គីឡូចុះបង3ដុល្លារកន្លះលេខកូតលេខ61បង61 60មកចេចេនីអូខ្ញុំលក់ឲ្យធូរអត់ខ្ញុំលក់ធូរខ្លាំងណានិយាយម៉ែណាខ្លួនខ្លីចេះបាយមកម៉ូតតែមកសាច់ចេះលក់ជូនបងតែ3ដុល្លារកន្លះតែខ្ញុំលក់ឲ្យធូរខ្លាំងហ្មងឥឡូវបើខ្ញុំលក់ឲ្យធូរខ្លាំងចឹងជួយឲ្យបែដងម្នាក់មួយមកតោះជួយឆាម្នាក់មួយផងសាយអេសបងសម្លាញ់សុំសាយអេសបងអើយនេះខ្ញុំខ្ជិលបិទលាវអាលាវខ្លះតោះនឹងចាស់ផងបងលេខកូតលេខ60
học pi bông na xong xài e bông xài e crab luôn clay bông nát bay đà lạt lá bông đà lạt cột lê học sập pi bông học sập pi bông sẽ chơi nếu xong lấy ti tăng bông con tràn bông na ở bể đông con tràn bông này ở bể đông chun po sập hết ở nàng o bông ngày nay ngày sau đầu tiên mình ban hèn hèn như ngày nay ha học pi bông đà lạt phú dạ bông trà xài e xài âm nàng xài e bông học sập ram cả lầu chơi vợ ban bông nát bay đà lạt lá lấy cột lê học sập bay bông học sập bay ui con tràn bông sầm lạnh lấy cột lê học bay bông nát con lấy học sập học sập bay bông học sập bay thôi cho bạn học con bông nè bông cha bông à này nhâm xong say ấm ở lịch ở chất sập lỗ cho vợ bạn bông sùng quen sạt khăn bông nát lấy con lê học sập buồn bông học sập buồn ôi bông một bông pon này cái hai pon vai thủ khề học bay bông lì ta là tí sạc cái bồi pon này cái hai của phép vai thủ khề bông xa đó nè này sơ chơi bông pon đang mỗi quay bay cái máy mà sơ chơi say á bông ấy xong say ha sập ram cái lỗ hai sập pram cả lỗ cho vợ ban khang một vài thủ khe sa khăng cặp khuôn clay bông nát bay đà lạt cả là lấy cột lê học sập pram bông nát lấy cột lê học sập pram bông học sập pram lấy cột lê học sập pram bông nát cột lê học pèm bông học pèm có lấy học pram bông sầm lạnh lấy cột lê học sập pram bông học sập pram free size bông s m l bông sầm lạnh phone free size bông nát s m l vợ ban bay đà lạt cả là lấy cột lê học bổ mũi bông học bổ mũi hai bông cho miệt xua bông sầm lăng học phèm bông chè chè niềng lấy cột lê học sập rèm rèm mũi bông ơi mà con comment pi bạch đông hay chọc cho mũi nạ so phong bông nè lấy cột lê học bổ mũi bông học bổ mũi học bay cái dôi bông bông xa ra nè as âm ẩm đột học sập cổ lỗ cho dọa ban mà cha bông bay đây là cả lạc lấy cột lê học sầm bẩn bông học sầm bẩn học bổ mũi ban bông ổn mà kê tâm mong bông ơi nè bọn má xong lấy ti tăng bông lấy cột lê hỏng pa bông nát cột lấy hỏng pa bông hỏng pa bông xong lại ngày đi xong s âm mắc của bội mai s âm nè bông mà khỏi kê co trông s âm lấy cột lê học bông bảy bông nát xong xài s xài âm nhậu bạn đây xa đó nè đặt nỉ cá mà ui mỏng lấy cột lê học bông bảy bông nát xong lấy cột lê học sập ram ram bảy bông học sập bông bảy xa đó bông lấy cột lê học bông bảy bông học bông bảy học bảy bông đan thì ta rồi bông xong lại ngày đi free size bông s âm ẩm độp học sập cả lỗ cho s âm ẩm độc do ban bông nát bay đà lạt cả lạt bông đại lịch cột lê học sập rám rám buồn bông nát lịch cột lê học sập bồng buồn bông học sập bồng buồn cột lê học sập bồng buồn bông nát xài xài âm ẩm độc học sập cả lỗ cho do ban bay đà lạt cả lạt chun bông sập này lịch cột lê học bồng buồn bông học sập bồng buồn xài xài âm bông s âm ha sầm pa cả lỗ cho do ban bông nát bay đà lạt cả lạt chun bông đại lịch cột lê chật sập bông chật sập s âm bông nát bay đà lạt cả lạt bông đại lịch cột lê chật sập bông khôn khơi อันนี้เพชรครับขลุ่นคลายหมองมองเล็กก็เล็กจัดซับบองนักก็เล็กจัดซับบองจัดซับใส่แอบองแน่ขลุ่นคลายครับใส่กระบอยใส่แอส้มใส่แอบองก็เยอะบ้านมาเนี่ยใบบัวได้จะยอมมาสะอาดตะไลหึงตะไลมุ้ยก็ไออุ้ยหมองเล็กก็เล็กหึงตะไลมุ้ยตีไปหึงก็หนักพี่ประวันบองบองนั่งจัดยอมไม่ตะไลทู่แต่ยมลูกอ้อยเออประวันสะอาดใส่สะอาดแต่ยมลูกไอบองทู่ขลังเล็กก็เล็กมาเนี่ยจัดมวยบ้างนะก็เลยจัดซับจัดสับมวยบ้างจัดสับมวยจัดซับบ้างวันเล่นเชมจ้าบองเนี่ยสมกรในมวยก็นะบองนักกรเนี่ยสืบบุตรใส่แอใส่เอาหมอกดบหกสับกระโหลกจะโยบานบองนักใบดลากระลาเล็กก็เล็กจัดสับปีบ้างจัดสับปีก็เล็กจัดปีบ้างนักเล็กก็เลยจัดปีอุ้ยบองไอ้หลายซอคราวเนี่ยเล็กก็เล็กจัดปีบ้างนักก็เลยจัดซับจัดสับปีบ้างจัดสับปีจัดปีบ้างด้านในตาโรวะเนี่ยบองอันนี้ยังสงสัย S M L หกสับพรำกระโหลกจะโยบานบองนักใบดลากระลาบ้องได้เลยกดเล็กจัดใบบ้องแหละซอกคราวจมูกหนักได้สองแข้งสะอาดคลังมันน่าเลยกดเล็กจัดใบบ้องจัดสับใบจัดใบบ้องอ่อนหมาสะอาดเราบ้องเลยส่งส้มสายทอมมวยบ้องอันนี้ส้มอ้ําอเล็กเอจะสับกะโหลกจ่อบ้องสำหรับอ้ําอเล็กเอบ้องนะอ้ําอเล็กเอบ้องจัดสับกะโหลกจ่อเยอะบ้านใบดลากระลาบ้องได้เลยกดเล็กจัดบุญบ้องแน่เลยก็เลยจัดสับจัดสับบุญบ้องจัดสับบุญบ้องอ่อนหมาส้มเลยติดตังบ้องอ้ำอะไรก็อ้ำบ้องนะจะสับปะรดจะเยอะบ้านใบดาราคละจูนมันน่าเล็กก็เล็กจัดบุญบ้องจัดบุญสะอาดคลังบ้องแอสมอลหกสับปะรดกะโหลจัดบุญบ้องเหมียวเหมียวแอสมอลนี่ไปด่าเมื่อวันแอสมอลบ้องนะจะสับแผงกะโหลจะเยอะบ้านอ้อหกสับปะรดกะโหลจะเยอะบ้านมันน่าเล็กก็เล็กจัดสับปะรดบ้องจัดสับปะรดเล็กก็เล็กจัดปะรดบ้องนะส้มเล็กก็เล็กจัดปะรดบ้องจัดปะรดสะอาดนะบ้องในแอสมบ้องบ้องในส้มใสแอสใสอ้ำส้มใส่แอสใส่อ้อมยอแบนบ้องนะแอสอ้อมใบดลากระล่ะจุ้มมันอะไรกดเล็กจัดสปรัมแปมมวยบ้องนะอะไรกดเล็กจัดสปรัมแปมมวยบ้องจัดสปมวยแอสอ้อมแอสอ้อมบ้องนะแอสอ้อมเล็กก็เลยจัดสปมวยเนี่ยบ้องดำตะบงเตี๋ยนะเล็กกดเล็กจัดสปมวยบ้องจัดสปมวยบ้องช่วยไลน์แชร์มันเนี่ยมวยพ่อมาแน่แอสอ้อมดำตะบงสะอาดระบงห้าสัมปะกระโหลกช่วยยอแบนบ้องสำหรับใบดลากระล่ะเล็กกดเล็กจัดสัมปะบ้องจัดสัมปะ
SM បងណា3ដុល្លារកន្លះជួយមកដាក់លេខកូតលេខចិនប៉អ៊ូនេះ2សូណាសម្រាប់ទើងបងអើយមកម៉ូតគេនេះលេខកូតលេខម៉ានម៉េចិន7បងណាកូតលេខ75 7បងសម្លាញ់លេខកូតលេខចិន7បងចិនប៉អ៊ូស្អាតណាបងអើយម៉ូតនេះ SM អំដប់បងនេះ60គីឡូចុះម៉ូតហាយណាសាយ S សាយ M និង M ដប់បងណា60គីឡូចុះយកបានបង3ដុល្លារកន្លះបងដាក់លេខកូតលេខ75 8បងណាលេខកូតលេខ78បង78កូនលេខចិន8សុំមានមុខមួយបងលេខកូនលេខចិន8បងណាកូនលេខ75 8បង78បងសុំមានមុខមួយ free size បែដងមានមួយ SML SML បងណា SML យកបាន3ដុល្លារកន្លះបងដាក់លេខកូនលេខ75 9បងណាលេខកូនលេខ79បង79ចិន8បងវាជាតាអូហ្វតអានេះខ្ញុំមានតែ3ស្នូណាបងណាលេខកូនលេខ75 9បងសម្លាញ់កូនលេខ79បង79បងសុំសាយអេសសាយអឹម57គីឡូចុះសាយអេសនិងសាយអឹមបងណា57គីឡូចុះយកបាន3ដុល្លារកន្លះបងដាក់លេខកូតលេខ80បង80បងសុភាសតឃើញខមមិននេះបងអូនឃើញខ្ញុំខមមិនអត់ឃើញខមមិនហងចាប់លេខឃើញខមមិនចិន9បងមីមីវឃើញខមមិនសោះខមមិនគាត់ហ្មងបងដាក់ភ្ជាប់ជាមួយនឹងអសបងសមើឥឡូវបងដាក់ភ្ជាប់ជាមួយនឹងអសហើយបងសែឥឡូវចេះវិញបងបងដាក់អត់ឃើញខមមិនបងសែសែខ្ញុំមួយមកបងសែហើយបងខមមិនអសខ្មែរភ្ជាប់ជាមួយនឹងអសមកបងសម្លាញ់បាទសោះបងទេសង្ឃុំកូលីនឃើញខមមិនសោះមកឲ្យមើលនេះតើថ្នាក់ភ្នៅគាត់ចង់ខឹងទេដល់ខមមិនមិនអត់ឲ្យគាត់ខ្ញុំនិយាយត្រង់ហ្មងឆាប់ទៅភេកុំនិយាយបងទាំងខ្ញុំទាំងគេខមមិនចង់បានណាខមមិនអត់បានខឹងណាហើយខ្ញុំសំខាន់ខ្ញុំអត់ឃើញខមមិនបាយមើលខ្ញុំអ្នកមើលក៏អត់ឃើញដែរបងណ៎ឃើញអត់ឃើញខមមិនទេអត់ឃើញខមមិនមែនតើបងអត់ឃើញទេនេះឥឡូវហាយបងជំរាបសួរបងសុផែជំរាបសួរបងណាសាយអេសសាយអឹមអំដប់បង60គីឡូចុះយកបាន3ដុល្លារកន្លះបងដាក់លេខកូតលេខ81បង81ខ្ញុំមិនឃើញខមមិនសោះបងអើយហើយបើសួរខ្ញុំពងអ្នក line នឹងទឹកចប់ហ្មងខ្ញុំមិនឃើញខមមិនភ្ញៀវទេបងអើយជួយខមមិនជាប់ជាមួយនឹងអសខ្មែរជាប់ជាមួយនឹងកូតមកបងណាលេខកូតលេខ8 81បង81បងអឿនសុខនបងសម្លាញ់មកនេះខ្ញុំសុំសាយអេសអឹមអំដប់60គីឡូចុះយកបានបងខមមិនជាប់ជាមួយនឹងកូតអសអញ្ចឹងខ្ញុំឃើញអអសហើយភ្ជាប់ជាមួយនឹងកូតចឹងហ៎បងណាឃើញ SM 10បងណា60គីឡូចុះយកបាន3ដុល្លារកន្លះជូនមកសម្លាញ់លេខកូតលេខ82បង82បងជួយ share ម្នាក់មួយផងបងណាលេខកូតលេខ82អូយយូយហើយស្អាតម្ល៉េះលោកអើយលេខកូតលេខ82បង82ខ្ញុំមានតែ3ស្នួរទេបងអាហ្នឹងមកឡងអានេះមកឡងផ្លែតបង82បងអឿនសង្ហនໃສ S ໃສ M បងណា57គីឡូចុះយកបានបងសម្លាញ់3ដុល្លារកន្លះបងដាក់លេខកូតលេខ83បង83មកឡងទៅមកផ្លែតទេបងអានេះឡងឲ្យទៅវិញហើយអូយងាយកាត់បានចូល VIP ចឹងទេបងអើយហើយលក់តម្លៃ special ហើយបងស្គាល់ពីអវ៉ាន់ខ្ញុំមួយ